នៅថ្ងៃអាទិត្យ11ខែភក្ត្របុត្រឆ្នាំជូតតោស័កពុទ្ធសករាជ2026ត្រូវនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2020ក្រុមការងារសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់ដឹកនាំដោយលោកវេតវិសេសបញ្ញាលោកលៀងទិដ្ឋានលោកសុងសុធាបាននាំនៅកូនឈើចំនួន500ដើមយកទៅដាំនៅវត្តគិរីបរវង លោកវេតវិស័យបញ្ញាតំណាងឲ្យក្រុមការងារសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាកូនឈើដែលយកមកដាំនៅក្នុងថ្ងៃនេះមានប្រភេទកូនឈើក្រញូងបេងធ្នង់អំពិលបារាំងជ្រៃដើមកងោកខ្មែរចំនួន500ដើមការចូលរួមដាំកូនឈើក្នុងថ្ងៃនេះមានអត្ថន័យយ៉ាងសំខាន់ក្នុងការបំផុសដល់ស្មារតីយុវជនយុវនារីដែលជាសមាជិកសមាជិកាសហព័ន្ធយុវជនកម្ពុជាទាំងអស់ឲ្យការចូលរួមការដាំកូនឈើនេះគឺជាការបង្កើតឡើងវិញនូវសុភមភាព បរិស្ថានឲ្យកាន់តែល្អប្រសើរប្រែក្លាយទីតាំងវត្តគិរីបរវង្សមានជ័យជាតំបន់មួយមានទេសភាពល្អប្រកបដោយពណ៌បៃតងស្រស់ត្រកាលលោកបានថ្លែងទៀតថាព្រៃឈើពុំគ្រាន់តែមានតម្លៃសម្រាប់សេដ្ឋកិច្ចនិងសង្គមប៉ុណ្ណោះទេប៉ុន្តែមានតម្លៃខ្ពស់មិនអាចកាត់ថ្លៃបានដូចជាជួយថែរក្សាលំនឹងបរិស្ថានធម្មជាតិធ្វើឲ្យអាកាសធាតុមានភាពកាន់តែល្អប្រសើរឡើងការដាំកូនឈើគឺជាការចូលរួមក្នុងសង្គមនិងការអភិរក្សដែលជាកាតព្វកិច្
ហើយនឹងចូលរួមថែរក្សាមរតកដូនតាខ្មែរនិងប្រែក្លាយទីវត្តគិរីបរវង្សមានជ័យទៅជារមណីយដ្ឋានធម្មជាតិសម្រាប់ទាក់ទាញទេសចរជាតិអន្តរជាតិចូលមកចូលរួមធ្វើបុណ្យទានផ្សេងៗនិងដំណើរកម្សាន្តប្រកបដោយបរិយាកាសរីករាយការចូលរួមនាំកូនឈើក្នុងថ្ងៃនេះបានធ្វើឲ្យយុវជនយុវនារីយើងគ្រប់គ្នាបានយល់ដឹងពីតម្លៃពិតនៃព្រៃឈើដែលយើងទាំងអស់គ្នាត្រូវប្តេជ្ញាចិត្តចូលរួមក្នុងការថែរក្សាព្រៃឈើឲ្យបានគង់វង្សនិ